បាទជម្រាបសួរពុកម៉ែបងប្អូនចូលព្រៃស្័យទៀតហើយពុកម៉ែបងប្អូនហើយឥឡូវនេះជួបនឹងប្រទេសនឹងជុំកន្លងមួយបាទជុំកន្លងរស្័យវានៅក្នុងគុំជ្រៅឥឡូវហ្នឹងវានៅខ្ចីនេះខ្ញុំមិញឃើញណប់នេះខំបេះមកបេះមកខ្ចីលពួកអញ្ចឹងតាមមើលដើមទៅគឺដើមហ្នឹងនេះឡើងមកចេះទៅលើទៀតអញ្ចឹងវានៅខ្ចីនៅខ្ចីបើសិនជាយើងកាប់អត់គាស់ទាំងឫសដូចជាស្ដាយហើយបើគាស់ទាំងឫសវិញគល់ឫស្សីច្រើនមែនទែនអញ្ចឹងមិនដឹងយកដោយរបៀបណាបានឯនេះបើគាស់ទាំងឫសបានល្អយើងយកទៅដាំអញ្ចឹងមិនដឹងគិតយ៉ាងម៉េចទេវាគល់វាច្រើនពេកតែអញ្ចឹងយើងគាស់អត់កើតទេមិនដឹងជាយ៉ាងម៉េចទេបែបផ្ញើទុកឬយ៉ាងម៉េចទេបើយើងកាត់តែអញ្ចឹងគឺវានៅខ្ចីនៅខ្ចីយកទៅគឺវាស្វិតវាអត់ល្អវានៅបានយូរហើយគុណមើលទៀតទៅវាជួបឫស្សីវាដូចថាវាអត់សូវចំតួពេញពេញឃើញជួបឫស្សីផើមឫស្សីអីនឹងច្រើនដែរតែគេថាវាអត់ពេញនៅខាងនោះមានមួយដែរនោះមិញស្រឡាញ់បានចេះដើររត់ទៅឥឡូវនឹងដឹងគិតយ៉ាងម៉េចនេះមេផ្ញើគេទុកដល់ឆ្នាំក្រោយចាស់ទៅចាំមកយោបើគាស់ទាំងឫសគាស់មិនបានទេគល់អត់នៅក្រៅហងគល់នៅក្នុងនោះទម្រាំគាស់បានគល់ងាប់បដោយចឹងមេផ្ញើទុកសិនណាព្រោះស្រួលយកគាស់មែនហ្នឹងតែពិបាកយកពេកចឹងយើងកាត់ទៅអត់គាស់ស្ដាយយកទៅរំតិចស្វិតហើយមុតបឡានពាក់អីនោះពុកម៉ែបងប្អូនសបុកនាងតាំងពីក្រោមទៅដល់លើមិនដឹងនិយាយមានស្អីអត់ស្អីទេនេះភិកច្រើនគេថាអាចជួបសបុកនាងស៊ូក្បែងហ្នឹងមើលទៅតែអាចមានរបស់នេះរបស់នោះឯឃើញនុកខ្នាយមិញនេះមើលមិនឃើញទេចាំមើលឆ្កាយកនុកខ្នាយនឹងតិចមើលនេះបងអួតឲ្យស្អីមើលមិនឃើញសត្វព្រៃឥឡូវមើលនប់ខ្នាយនឹងមួយមើល